ខ្មែរលើកឡើងនៅរឿងមួយញាតិញោមចាំស្ដាប់ញាតិញោមអើយចាំស្ដាប់ហ្នឹងហើយរឿងកៅដាសោតនេះនិយាយអំពីតាម្នាក់សម័យព្រះគាត់ឈ្មោះធម្មិកៈឧបាសកឈ្មោះគាត់អញ្ចឹងធម្មិកៈឧបាសកបើនិយាយអំពីគាត់វិញធ្វើតបុណ្យទេញោមសមាទាននៅឧបោសថសិលទៀតហើយគាត់មានមិត្តភក្តិគាត់500នាក់សតអ្នកសុំសិលទាំងអស់សិលទៀនទៀនសិលទៀនហើយបើនិយាយពីកូនគាត់ជាសប្បុរសបើនិយាយភាសាពពុទ្ធសំដែងនោះថាជាអតិជាតបុត្រឬក៏ជាអនុជាតបុត្រអត់មានអវៈមួយទេសិតតែអតិណាអនុកូនឆ្លាតណាហើយសាទរឧបត្ថម្ភគាំទ្រឲ្យម្ដាយឲ្យលោកឪពុកចេះបំពេញបុណ្យរហូតអត់ឲ្យខ្វះឃើញទេញាតិញោមល្អណាគាល់ព្រះសម្មាសម្ពុទ្ធរក្សាសិលនាំឧបាសក500នាក់ទៀតចេះរក្សាសិលចេះបដិបត្តិចេះធ្វើអំពើផ្សេងផ្សេងដែលជាកុសលធម៌បានធម្មតាមនុស្សយើងនៅទីបញ្ចប់នៃជីវិតគឺត្រូវតែឈឺអញ្ចឹងហើយកើតក្រោយពីកើតហើយចាស់ហើយកាលណាតែចាស់ហើយគឺឈឺវិញញាប់ស្លាប់ណាឈឺសិនឯចាំស្លាប់នេះបើឡានបុកមិនបាច់ឈឺទេបុកទៅងងប៉ុន្តែបើតាមដំណើររបស់ធម្មជាតិគឺកើតហើយចាស់ចាស់ហើយឈឺហើយចាំស្លាប់មែនទេញាតិញោមធម្មិកៈហ្នឹងគាត់ឈឺញោមគាត់ឈឺទៅធ្លាក់ខ្លួនឈឺណាគេចមិនរួចពីឈឺទេសំបីតែព្រះសម្មាសម្ពុទ្ធប្រងត្រង់ទទួលចង្ហាន់របស់នៃជនហើយក៏ព្រះអង្គប្រឈួនដែរហើយមិនមែនប្រឈួនហ្នឹងពលក្បាលជ្រូកសាច់ជ្រូកនៃជនទេស្មើលើគេនិយាយគេថាព្រះអង្គពុនសាច់ជ្រូកនៃជនបានបរិណិព្វានអត់ទេសម័យនោះក៏និយាយយ៉ាងដែរថានៃជនហ្នឹងខូចដាក់ថ្នាំអំពុលព្រះបានព្រះឈឺបានព្រះប្រឈួនហើយព្រះបរិណិព្វានហ្នឹងដោយសារនៃជនតាសុំទោសខុសឲ្យញោមនៃជនកើតវិបដិសរីកាលនោះណាញោមមកដឹងរឿងហ្នឹងទេកាលហ្នឹងនោះអត់ដឹងទេអូច្រឡះហេច្រឡះស្រឡះអីគាត់តកែវរងូហ្មងច្រឡះហ្នឹងឆ្នាំមានដែរគាត់ហ៎ឈ្មោះច្រឡះមួយហ្នឹងហើយញោមគិតមើលខំប្រគេនចង្ហាន់ព្រះដោយចិត្តជ្រះថ្លាมันមានចេតនាដាក់ថ្នាំឯណាឲ្យព្រះអង្គប្រឈួនឯណាស្រាប់តែព្រះអង្គឆាន់ហើយទៅជាប្រឈួនហើយគេចោតលើនៃចំឋាននៃចន់អ្នកដាក់ថ្នាំដើម្បីឲ្យព្រះអង្គប្រឈួនហើយមួយម៉ាត់តទៅជានៃចន់ហ្នឹងអាក្រក់គាត់កើតវិបដិសរីមិនគួរណាចង្ហាន់របស់គាត់ដែលធ្វើអំពីសាច់ជ្រូកហ្នឹងទៅជាថ្នាំបំពុលព្រះសោះកើតចិត្តអញ្ចឹងបានព្រះអង្គហៅទៅជួបណាញោមហើយព្រះអង្គសរសើរព្រះ
សម្មាសម្ពុទ្ធព្រះអង្គសរសើរថាមនាលចន្ទៈចង្ហាន់ដែលបានបុណ្យខ្លាំងជាងគេមានតែ2ទេទី1គឺប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធមុនត្រាស់ដឹងទី2ឆាន់ហើយបរិណិព្វានអញ្ចឹងមានតែ2ហ្នឹងឯងបានបុណ្យជាងគេអវិញចាប់ដើមអចាឥឡូវថ្មសួរញាតញោមព្រះអង្គសោយចង្ហាន់ដល់ណាសោយឲ្យត្រាស់ដឹងនាងសុជាតាគេញាតញោមអញ្ចឹងសោយចង្ហាន់នាងសុជាតាឲ្យព្រះអង្គត្រាស់ដឹងនាងសុជាតាពេលនោះមានដឹងទៅនឹងព្រះពុទ្ធឯណាអត់ទេថាទេវតាមកទទួលដង្វាយតើមិនថាព្រះពុទ្ធឯណាអត់ផងហ្នឹងក្រោយពេលព្រះអង្គត្រាស់ដឹងហើយក្រោយមកបានដឹងអូព្រះនឹកកាលណាសบายចិត្តកាលនោះនឹកកាលណាសบายចិត្តកាលនោះថាអញបានធ្វើទៀនមុនព្រះអង្គត្រាស់ដឹងព្រះអង្គត្រាស់ដឹងសោយអាហារខ្ញុំមិនបានត្រាស់ដឹងឯងឃើញសบายចិត្តទេញាតិញោមនៃជនហ្នឹងក៏មិនអោយនៃជនហ្នឹងកើតមានវិបដិសរិថាសោយចង្ហាន់របស់នៃជនហើយបរិណិព្វានអត់ទេថាចង្ហាន់ដែលបានបន់ច្រើនសោយហើយព្រះអង្គបរិណិព្វានជាចង្ហាន់ចុងក្រោយមិនមែននៃជនដាក់ឆ្នាំទេព្រះអង្គបញ្ឈួនណាញាតិញោមព្រះអង្គបញ្ឈួនធ្លាក់ឈាមតាមមាត់ញោមតាមមាត់យើងនិយាយភាសាខ្មែរយើងតាមមាត់ឯលោកប្រអោអីចឹងទៅញោមមិនសូវច្បាស់ដែរចឹងធ្លាក់តាមមាត់ព្រះអង្គចុកខ្នងព្រះអង្គចុកចកេះព្រះអង្គចុកនេះចុកនោះសួរតែណាគេឈឺរួចប្រហែលព្រះឈឺដែរហ្នឹងមែនទេញោមញោមទឹកអំបិលឥឡូវណាដែលថាគេពីឈឺរួចបើប្រហែលព្រះព្រះអង្គទ្រង់ប្រឈួនដែរហ្នឹងហើយព្រះអង្គប្រឈួនណែមានភិក្ខុជាបឋមជនខ្លះលើកទោសលោកមិនយល់ណាលោកថាព្រះសម្មាសម្ពុទ្ធជាអគ្គបុគ្គលលើលោកហេតុអីនៅតែឈឺហេតុអីនៅតែអាយ៉ាស់អាយយដោយតែយើងដែរលើកទោសអញ្ចឹងក្នុងបិដកលេខ38ណាញោមលើកទោសអញ្ចឹងព្រះអង្គតាមពិតទៅជាអគ្គបុគ្គលលើលោកទៅហើយហេតុអីនៅអាយ៉ាស់អាយយដោយតែយើងអញ្ចឹងដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យហៅភិក្ខុនឹងមកជួបព្រះអង្គហើយព្រះអង្គត្រាស់មនាលភិក្ខុឮថាភិក្ខុឯងនិយាយអញ្ចឹងមែនឬភិក្ខុថាបបិទ្ធព្រះអង្គអញ្ចឹងមែនអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយសត្វលោកដែលកើតមកក្នុងលោកនេះដែលកើតមកហើយមិនអាចរួចផុតអំពីសំណាញ់នៃសម្មញ្ញលក្ខណៈទាំង3បានឡើយអនិច្ចំទុក្ខំនិងអនត្តាមនាលភិក្ខុទាំងឡាយសំបីតែព្រះតថាគតនេះក៏ត្រូវគ្របដោយសំណាញ់នោះដែរតែតថាគតបរិណិព្វានហើយសំណាញ់នៃមជ្ឈរេទាំងឡាយមិនអាចមកគ្របដណ្ដប់តថាគតបានទៀតឡើយអើយញាតញោមនិយាយពីព្រះអង្គក្នុងជាតិចុងបញ្ចប់ហ្នឹងណាមិនបន្តទៀតទេណាអស់ហ่ะឈប់ហ่ะឈប់ឈឺហ่ะព្រះអង្គឈប់ឈឺហើយចុងបញ្ចប់ហើយឃើញទេអញ្ចឹងបានតែពេលព្រះអង្គប្រឈួននេះគឺជាការប្រឈួនចុងបញ្ចប់ហើយអស់ហើយអូបរិណិព្វានហើយយើងឈឺហើយ
ស្លាប់ស្លាប់ហើយរកកន្លែងកើតទៀតកើតហើយចាស់ចាស់ហើយឈឺទៀតឈឺហើយស្លាប់ទៀតស្លាប់ហើយកើតទៀតកើតហើយចាស់ទៀតចាស់ហើយឈឺទៀតឈឺហើយងាប់ទៀតមែនមែនញោមព្រោះដំណរនៃពូជនៅបន្តបើនៅពូជបន្តសេចក្តីទុក្ខនៅតែបន្តចឹងហើយបានព្រះអង្គលោកពយល់អំពីព្រះនិព្វាននោះណាព្រះនិព្វានជាកន្លែងក្សេមព្រះនិព្វានជាកន្លែងផុតទុក្ខព្រះនិព្វានជាកន្លែងមិនចាស់ព្រះនិព្វានជាកន្លែងមិនឈឺព្រះនិព្វានជាកន្លែងមិនស្លាប់មកចឹងព្រះអង្គក្រោយពេលបរិនិព្វានទៅបាត់ហើយលែងត្រឡប់មកបរិសន្ធិហើយព្រះអរហន្តទាំងឡាយគ្រប់អង្គក៏អញ្ចឹងដែរទៅហើយព្រះសារីបុត្រព្រះមោគ្គលានព្រះអនន្តទៅអស់ហើយទៅអស់លែងមកវិញតិចបើថាហីអាចារ្យនេះដូចចេះតិចអនន្តចាប់ជាតិខុសហើយអនន្តអត់មានមកចាប់ជាតិទៀតទេព្រះសារីបុត្រមិនមកចាប់ជាតិទៀតទេព្រះមោគ្គលានមិនមកចាប់ជាតិទៀតទេព្រះអគ្គសាវកស្ដាំឆ្វេងព្រះអសីទេសាវកព្រះសាវិកាលែងមកចាប់ជាតិទៀតហើយសូនហើយសុខហើយលែងមកកើតលែងជួបនៅសេចក្តីទុក្ខសុខហើយញាតិញោមអ្នកបើនៅតែញោមអាត្មាអាត្មាឯងញោមនៅទាំងអស់គ្នានឹងតែនឹងចាស់ហើយទៅណាញោមណោះនោះដោយលោកអាចារ្យលោកអាចារ្យយេតឥឡូវបើនិយាយពីសក់ពីលើពាក់ប៉ាស្អីហើយមែនទេញោមដឹងហើយបើកមុនខ្មៅហើយបើនិយាយអាត្មាកាលមកនាងខ្មៅដំបូងទូចកូននេនកាលហ្នឹងມັນទៅទេនៅរវាងមែនទេញោមមួយលោកគ្រូវត្តពោកាលនោះអូតូចស្អាតណាស់ម៉ាំងព្រុសម៉ាំងព្រុសអត់មែនព្រះអង្គទេទៅប្រយហ្មងឥឡូវគាត់ថាបែកញាតិញោមញោមបែកអាត្មាបែកញោមមួយរយៈអាត្មាបងញោមវងទៀតដល់ប្អូនញោមវងមួយឆ្នាំទៅ33ញោម82មិនលេខ3កតុយមិនលើញោមមកដែរមែនទេឥឡូវយើងមើលបើដាក់ចិត្តថាកើតហើយត្រៀមទៅត្រៀមចាស់ទៅចាស់នៅញោមចាស់នៅចាស់ហើយអ្ហ៎អ្នកអត់ឆ្លើយបែបបែបស្មាកំមណាចាស់ហើយអ្ហ៎ចាស់នៅចាស់ហើយហើយចុះបើចាស់ហើយនឹងរួចពីចាស់ហ្នឹងទៅជាស្អីទៅជាឈឺកុំអាស្លាប់ទៀតហ្មងតាស្លាប់ឈឺសិនរបស់តែចាស់ហើយអត់ដែរមែនទេញោមឥឡូវមើលម៉ូតូចាស់ម៉ូតូចាស់តែចាស់ហើយខូចដែរជីពីទឹកអំបិលឯដល់សាលារងដឹងដល់ឯងសូជូស្តុបឯណាបាត់ហើយបើមិនអញ្ចឹងអាចបែកកង់ម្ដងណាឬវាជ្រុះអាស៊ីផ្លេវាជ្រុះអាស្អីអស់អាលីងទៅណាធ្លាក់ច្បាស់ធ្លាក់អីចឹងទៅមកពីអីមកពីវាចាស់មែនទេញោមណោះហើយញោមប្រហែលម៉ូតូចាស់ហើយអន់អស់ហើយចុះប្រហែលយើងចាស់មិនអន់ទេឥឡូវមើលមើលតែចាស់អន់ណាភ្នែកក៏អន់មាត់ក៏អន់សំឡេងក៏អន់ភ្នែកអន់ធ្មេញអន់ក្កែះក៏អន់ពោះវៀនក៏អន់យាយចាប់អន់អាទាំងអស់ប៉ណ្ណម៉ូតូមានកន្លែងដូរណាញោម
បើថាអើបើយើងវាមានអីដូរដែរតាអស់អាថ្មិញយើងទៅវាដាក់អាថ្មិញគេមកតែក៏ដាក់ស្ពឹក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 មានអាចារ្យមួយនិយាយអាចារ្យតិចហ៎អាចារ្យវត្តប្រាសាទទៅឥឡូវស្លាប់ហើយនៅក្រាំងភ្នំមួយអាចារ្យគុំណាញោមអាស្មាមិនដឹងថាគាត់ដាក់ស្មីមកទៅបបាក់អញ្ចឹងបបាក់មើលព្រោះយើងដាក់របស់ខ្ចីគេមិនដូចរបស់យើងឯណាមែនទេញោមមែនទេប៉ុន្តែបើម៉ូតូដូរបានដូរអាបាររបស់ល្អទៀតអូបើថាសុភ្លេអីដាក់អាល្អវិញបានភ្លើងដាក់អាល្អភ្លឺជាងមុនកង់បើថាវាអន់ដាក់កង់អាស៊ីនវាទៅល្អមែនទេញោមហេវាកន់អាចគង់បើអន់ហ្នឹងដូរមិនបានអាល្អមកវិញណាញោមណោះដូរចកេះអាត្មាអញ្ចឹងតែចកេះអន់អញ្ចឹងហើយកុំប្រថុយតិចមកនាងអើហេកុំមកបបាក់អីកុំមកបបាក់រឿងអាត្មានោះហ្នឹងហើយបើគាត់ថាឲ្យលីសែងឲ្យឲ្យធ្វើស្អីអាយុអីហែកអីហែកអស់ដូរអង្គដូចមុនអីខុសហើយទៅលែងរួចហើយព្រោះមិនមែនរបស់យើងឯណារបស់ខ្ចីគេមកដាក់មែនទេញោមណោះណាញោមណោះហ្នឹងតាំងគិតដែរចំលោកខូចស្អីហើយវ៉ៃអត់ខូចទេនៅទាំងអស់តែវាអន់ចង្កេះអីមនុស្សយើងដូចតឡានអញ្ចឹងញោមឡានបើអន់ជើងក្រោមអីទៅពឹងអ្មេចជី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 ណាហើយមនុស្សខ្លាំងអាជើងក្រោមហ្នឹងតាមែនទេញោមបុកកទេបុកកតោអីហោះខ្លាំងអាក្រោមហ្នឹងតាតែបើអាជើងក្រោមខ្ចៅក៏វាលងអស់ហើយអស់ហើយហ៎ចោលតើយូរមកចប់ណាស់អ្នកបងវងណាស់ងាយចប់ទេនៅក្មេងដែរនោះបើប៉ុន្តែនេះនិយាយពីថារបស់ដែលមិនមែនជារបស់យើងរបស់ដាក់ចឹងយើងអន់ជាងម៉ូតូណាញោមញោមអីអន់ជាងម៉ូតូម៉ូតូមានអាសបកស៊ីនញោមមែនទេញោមហើយបើថាម៉ាស៊ីនវាអត់សូវល្អតម្លាក់ឯងចោលទៅយកអាម៉ាស៊ីនថ្មីមកដាក់ទៀតប្រយនេះវាកុនយើងបើបេះដូងខូចយកបេះដូងដាក់ថ្មចៃដន់វាអស់ថ្មគៀងបាត់ងាប់បដោយមែនទេញោមមានអ្នកខ្លះបេះដូងដាក់ថ្មជិះយន្តហោះអត់បានទេណាញោមក៏មានបញ្ហាបេះដូងនៅអាមេរិកក្តីនៅអូស្ត្រាលីក្តីកាលណាចូលទៅយន្តហោះគេត្រូវឆែកអាស្អីនោះជុំវិញគេនោះចាំមកឯងដាក់ថ្មគាំងបណ្ដោយហើយចូលចៃដន់ឡើងទៅដល់អាអុកស៊ីសែនរបស់យន្តហោះវាមានអាស្អីស្អីមកកកគាំងបណ្ដោយងាប់កដាលយន្តហោះហ្នឹងគិតមកអត់ស្រួលណាមិនដូចម៉ូតូតម្លាក់អាម៉ាស៊ីនដាក់វិញប្រយទេយើងតែតម្លាក់ហើយដាក់មកវិញសឹកគ្រោះត្រាក់ហើយមែនទេញោមមែនមែនអ្ហ៎បើអញ្ចឹងចឹងយើងដឹងខ្លួនឯងហើយណាញោមណាកើតហើយចាស់ហើយហើយតែចាស់ហើយឈឺហើយហើយតែឈឺហើយមែនទេងាប់ត្មងហ្នឹងទៅហើយគ្មាននៅទេប៉ុន្តែយើងត្រូវទទួលស្គាល់ខ្លួនឯងអញ្ចឹងទទួលស្គាល់ថាអាត្មាអញអញ្ចឹងគ្រប់រូបគឺអញ្ចឹងទទួលស្គាល់អញ្ចឹងថាគ្រប់រូបគឺអញ្ចឹង
ពាក្យថាអញ្ចឹងអញ្ចឹងហ្នឹងអាថ្មនិយាយកណ្ដាលគ្រប់រូបគឺត្រូវតែកើតហើយចាស់អញ្ចឹងចាស់ហើយត្រូវឈឺអញ្ចឹងឈឺហើយត្រូវស្លាប់អញ្ចឹងនេះឲ្យយកអញ្ចឹងមកដាក់មកអត់សូវពិបាកចិត្តទេរៀនធូរណាយំដងហើយតើបើមិនយកអញ្ចឹងអញ្ចឹងមកដាក់ទេគេថាចោះអញ្ញាយអញអីក៏យ៉ាប់ខុសគេម្លេះលោកចុះឈឺឲ្យឈឺម្លេះលោកបើលោកឈឺដែរតែអូនដាក់លោកមែនទេញោមខ្ញុំម៉ាយអីក៏វេទនាខុសគេម្លេះខ្ញុំអូចុះកម្មអីក៏កម្មម្លេះទេសុខថៃឈឺរហូតមួយខែហ្នឹងហើយធ្វើមើលអ្នកស្ដាប់ហើយឈឺអីទៀតហើយយាយឈឺអស់ហើយអន់អស់ហើយហើយមើលអ្នកតស៊ូហ្នឹងគ្រាន់បើកុំឈឺដូចគ្នាហ្នឹងណាចឹងយើងត្រូវរៀនទទួលស្គាល់ថាវាអញ្ចឹងយកលេងយ៉ាងនេះវាអញ្ចឹងពាក្យថាវាអញ្ចឹងគឺបានន័យថាទទួលស្គាល់ថាយើងទាំងអស់គ្នាគឺអញ្ចឹងមែនទេយ៉ាងនេះឥឡូវដូរវេនគ្នាបដិញគ្នាមកក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទារកកើតផ្លាស់ចាស់ស្លាប់ពេញដីឃើញទេយ៉ាងនេះក្មេងកាន់តែធំខ្ញុំកាន់តែចាស់អានឹងត្រូវទទួលស្គាល់អញ្ចឹងបើថាឃើញកូនចៅយើងធំហើយស្ទាបក្បាលសិនណាកូនអញធំហ่ะស្ទាបក្បាលហ្នឹងអូអញ្ចាស់ហើយអញ្ចឹងអញកុំឃើញកូនធំចៅធំយើងអអូកូនធំម៉ាស់ចេះហ្នឹងចៅធំម៉ាស់ចេះហ្នឹងមើលសិនក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទីរក់កើតផ្លាស់ចាស់ស្លាប់ពេញដីមែនតែចាស់ហើយឥឡូវក្មេងក៏ងាប់ពេញដីដូចគ្នាណាណាខ្ញុំណាអញ្ចឹងយើងត្រូវទទួលស្គាល់ថាវាអញ្ចឹងយល់ទេញ៉ែនវាអញ្ចឹងយល់ឡាញោមវងយល់ទេគឺវាអញ្ចឹងអញ្ចឹងយកបានមានត្រូវប្របាក់ចិត្តទេខ្លះវាអត់មានអញ្ចឹងណាវាអត់ទទួលស្គាល់វាអញ្ចឹងណាប្របាក់ចិត្តប្របាក់ចិត្តរហូតខ្លះទៅចងកងាប់មកកុំញោមមិនឃើញតាម Facebook ទេយាយម្នាក់នោះដល់អាយុប្រហែលដូចចង់ប៉ែតទេឃើញម៉ាន់93ហ្នឹងប្រហែលឃើញចងបញ្ញុំជាមួយដើមឈើស្លាប់ហ្នឹង9ប្រហែលគាត់ដល់ឃើញគេសរសេរអានមើលទៅតែគាត់ប្របាក់ចិត្តគាត់ឈឺពេកហ្នឹងឃើញទេហើយដល់ឈឺពេកគាត់ប្របាក់រស់ហ្នឹងងាប់ប្រមងហើយញោមមិនចង់អញ្ចឹងទេមិនបើចង់អញ្ចឹងគុំទៅចងក៏មើលផ្ទះរៀងខ្ពស់ហ្នឹងពមៀលពីលើមកហើយបើសិនឯងយើងមានវិបដេសរីដល់ខ្លួនឯងប្របាក់តាម្នាក់ឯងបានន័យតាម្នាក់ពិភពលោកហ្នឹងឈឺតែញោមឯងមិនគេឈឺដែរតានេះវាសំខាន់ទុកដង្ហើមមកដកចេញដកចូលហ្នឹងមកអង្គុយស្ដាប់ធូរគេលោកបានបនខ្លះឯងសឹកគួរឯងមែនទេញោមគឺប្រាប់កូនកូនណាកូនឯងជួយនិមន្តលោកនៅវត្តមកសូត្រធូរឲ្យឪស្ដាប់បន្តិចឪចង់ស្ដាប់ធូរពោតាំងពីឈឺធ្ងន់មកដើមរួចទៅវត្តបានខានស្ដាប់ធម៌ឥឡូវឪចង់ស្ដាប់ធម៌កូនឯងអាចនិមន្តលោកបានទេកូនថាបើឪចង់ស្ដាប់ធម៌ណាមួយឪដើរលែងរួចទៅហើយបំពេញតាមចិត្តឪទៅនិមន្តលោកមកសូត្រធម៌ឲ្យស្ដាប់ដែលយើងហៅសោះថ្ងៃថាកាវតាសូត្រហ្នឹងណាញោមតែឈឺធ្ងន់ហើយដើរទៅវត្តលែងបានហើយចាស់ហើយត្រូវសូត្រធម៌ឲ្យ
ហើយចង់ស្ដាប់ធរញោមវងចង់ស្ដាប់ធរដែរហ្នឹងហើយចង់ស្ដាប់ធរធម្មិកៈឧបាសកក៏ចង់ស្ដាប់ធរលោកមកសូត្រធរហើយស្ដាប់មិនមែនស្ដាប់អត់យល់ទេស្ដាប់យល់ប៉ុន្តែយើងមិនសូវចេះបលីឯងលោកសូត្រសើបលីមិនសូវយល់ដែរណាញោមតែបើសិនអាត្មាឈឺកូនចៅគេមុនលោកសូត្រកៅដាឲ្យអាត្មាឲ្យសូត្រធរណាស្ដាប់បានណាបណ្ដឹងមានកូនអត់ទេឧទាហរណ៍សិនណាញោមឧទាហរណ៍ឈឺទៅណាមួយដើមបានសម្រានមិនដឹងសម្រានឯសឹងទេពេលហ្នឹងប៉ិនយើងថាឧទាហរណ៍ថាសឹងយោសឹងមកកន្លែងឬក៏សម្រានអីទៅទៅណាមួយកូនចៅគេមុនលោកមកសូត្រមុនឲ្យសុំឲ្យលោកសូត្រធរណាស្ដាប់បានបានណាហើយមិញនឹងស្ដាប់បានអត់ឲ្យលោកសូត្រធរស្ដាប់បានហ្មងហើយញោមធរឲ្យញោមស្ដាប់បានមើលឡើយញោមទាំងអស់គ្នាធរឲ្យញោមស្ដាប់បានអត់ធរប្រែមែនទេញោមណោះប្រែសង្ខារធរទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយវិនិច្ឆ័យទៅវិញជាធម្មតារំអានឹងស្ដាប់បានស្ដាប់បានអត់បានហើយគេសូត្រធម៌បត់ទៀតអនិច្ចាសង្ខាព្រោះនេះឧទាហរណ៍នេះព្រោះអត់ចេះសូត្រឈ្មោះទេព្រោះឧទាហរណ៍នេះបើអានស្ដាប់បានហ៎ហើយມັນទៅមុខលើរូបយើងអើយកើតមកហើយចេះចេះហើយយើងស្ដាប់ទៅយើងគិតអានឹងស្ដាប់បានធម៌ហ្នឹងក្នុងគណៈពេលដែលយើងស្ដាប់បានហើយយើងគិតហ្នឹងអាហ្នឹងឯងបានបុណ្យចិត្តវាស្ងប់រូបយើងអើយមិនទៀងទេកើតមកហើយវាតែស្លាប់ហើយស្លាប់នោះគ្នាទៅបាក់ចិត្តអីគង់ស្លាប់មកមែនទេញោមបើមិនចេះគិតបើមិនចេះស្ដាប់បើមិនប្រឹងពិចារណាតក់ស្លុតតក់ស្លុតអញអញតិចងាប់ហ៎ហីដូចអត់សូវស្រួលហ៎តិចងាប់ចោលកូនហ៎ភ័យហ៎ហើយបើសិនយើងដឹងខ្លួនឯងអញ្ចឹងមានអីត្រូវភ័យមែនទេញោមភ័យទៅអីមើលកូនស្លាប់ហ្នឹងអញ្ចឹងយើងស្ដាប់ឲ្យពិចារណាអញ្ចឹងទៅធម្មិកាបាសកគាត់ស្ដាប់ឲ្យគាត់គាត់ឲ្យកូននិមន្តលោកមកសូត្រឲ្យស្ដាប់រាល់យប់អញ្ចឹងសូត្រឲ្យស្ដាប់កាវដាសូត្រស្អាប់ថ្ងៃចុងបញ្ចប់នៃជីវិតរបស់គាត់ណាញោមលោកពងសូត្រដូចមិញអញ្ចឹងហ៎សាកេសੰពុទ្ធេយេសន្តាបន្ធានយានីចុចចុចមកសព្វទេវតានៅ6ឋានញោមចាកតមហារាជការតាវតੰងយាមាតោសិតនមានអរតីនិងព្រះនិមិត្ត6ឋានយោរាជរដ្ឋមកត្រៀបនៅលើផ្ទះគាត់ញោមញោមអើយគាត់មើលឃើញអញ្ចឹងទាំងអស់មើលឃើញទាំង6រាជរដ្ឋទាំងអស់ហើយបោះកំរងកាយឲ្យគាត់ប្រាប់ថាឆាប់ចេញមកគេនៅចាំច្រើនណាស់រាជរដ្ឋនៅត្រៀបនៅលើផ្ទះហ្នឹងនៅលើអាកាសណាញោមមកគាត់វាបាត់អាកម្លាំងវាខ្សោយទៅវាបាត់អាស្មារតីខ្លួនឯងដែលពាក្យចាស់ចាស់ថាវាសន្ធុំបាត់ផ្លែតណោះញោមហើយគាត់ក៏ប្រាប់គាត់ស្រែកប្រាប់ទៅគាត់នោះទៅទេវតាណោះថាឈប់ឈប់សិនឈប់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 ប្រញាប់យោមឯងចង់បានអីដែរអញ្ចឹងហ្នឹងញោមតែឈប់និយាយជាមួយទេវតាប៉ិនអាមាត់នេះវាហើបណាស់ណាកន្លែងកូនកូននៅលោកបងសោធរហ្នឹងដល់លឺតែឈប់
កូនក៏ប្រាប់លោកថាឲ្យឈប់សូតទៅស្មានតែគាត់ខ្លងធោអីលែងឲ្យសូតគាត់ថាឈប់ទៅហើយអញ្ចឹងក៏ឲ្យលោកឈប់សូតទៅញោមញោមអើយឈប់សូតទៅមកគាត់ថាឈប់ទៅហើយណាទៅប្រឆាំងអាម៉េចអើមែនទេញោមណាឪឪប្តីម៉ែណាទៅប្រឆាំងមួយឪម៉េចឪប្តីម៉ែណាអញ្ចឹងអត់បានទេបើឲ្យឈប់ឈប់សាប់លោកមកទៅវត្តវិញទៅកូនចៅនាំគ្នាយំណែហើយឪនឹងដូចថាចាស់ចាស់និយាយថាសន្ធុំនឹងបានន័យថាលែងហៅកូនហៅអីលែងមើលមុខឃើញហើយទៅបាត់ទៅហើយប្រហែលគាត់មិនវិញហើយកូននាំគ្នាយំសួរថាហេតុអីបានយំកូនគេថាមិនគួរណាឡើយគាត់ធ្លាប់តែធ្វើបុណ្យកុសលមិនចេះខានសោះបែរជាចង់បញ្ចប់មកធុញធរទៅវិញលោកសោតធរបែរជាឲ្យឈប់ទៅវិញហេតុអីពងយំពងសំណោះមិនគួរណាគាត់ទៅជាវង្វេងចឹងសោះគាត់ក៏ដឹងខ្លួនឡើងវិញញោមដឹងខ្លួនមើលនាងមើលអាយបាត់លោកអស់មិញពងសោតឥឡូវបាត់លោកអស់អីតើតើមើលកូនពងនាំគ្នាយំកើតຕົករឿងអីក៏សួរចុះកូនឯងលោកមិញទៅណាអស់ទៅហើយពងសោតបាត់លោកអស់ទៅហើយបានកូននឹងប្រាប់ថាបបពិនលោកឪពុកអាយមិញនឹងលោកពងសោតប៉ុន្តែលោកឪពុកថាឲ្យឈប់លោកឈប់សោតអស់ទៅឥឡូវលោកទៅវត្តអស់ទៅហើយបានតាហ្នឹងក៏ថាកូនណៃកូនឪមិនឲ្យលោកឈប់សោតទេឪមិញនឹងឃើញរាជរដ្ឋ6ណា6ឋាននោះមកហៅឪយកទៅឪថាកុំអាលទៅឈប់សិនមើស្ដាប់លោកសោតសិនមើប៉ណ្ណាឪក៏មិននិយាយអស់និយាយតែឈប់ឈប់អាឡ័យទៅព្រោះធរឯណាឪមិនបានខុញលោកឯណាឪប្រាប់ទេវតាទៅឲ្យឈប់ឥឡូវបើបានជាអញ្ចឹងទៅហើយឪសួរកូនទាំងឡាយថា6ឋាននឹងចង់ឲ្យឪទៅឋានណាដែលសំរម្យដែលល្អកូនលើអញ្ចឹងឲ្យញឹមមែនយំហ្នឹងណាញោមឲ្យញឹមញោមអើយមែនយំហ្នឹងលើទៅមែនយំហ្នឹងញឹមអូឪបែបមានកលលៃល្អរបស់គាត់ហើយបនគាត់សំរម្យហើយឃើញទេញ៉ែនអញ្ចឹងពពុតក្តីព្រះមេត្តាព្រះអង្គក្តីបញ្ញត្តិវង្សព្រះអង្គក្តីតែងតែទៅកើតនៅឋានតោសិតអញ្ចឹងលោកឪពុកធ្វើដំណើរទៅឋានតោសិតចោះជាកន្លែងដែលសំរម្យសំគួរដល់នៅបុណ្យរបស់លោកឪពុកបានបំពេញហើយអើបើកូនឯងថាអញ្ចឹងក៏អញ្ចឹងហ៎ចោះរាជរដ្ឋឋានតោសិតបោះកំរងកាគាត់ក៏ចាញ់ម្ដងកាហ្នឹងទៅប្រយបាត់ទៅនៅរូបនេះស្អុយក្រោកចោលហ្នឹងទៅបាត់ដល់រាល់ថ្ងៃហ្នឹងគ្មានឃើញមកវិញទេញោមបើមិនជឿទៅសួរមើលចោះនៅឋានយាមីញោមអើឋានអីតោសិតបើតោសិតនៅហ្នឹងទៅសួរគាត់បើញោមណាទៅតាមក្រោយសួរគាត់ណាតាណាធម្មិកាបាសកលឺលោកកកណាគេទេហ่ะហើយទៅនាំគ្នាទៅចាំអាត្មាទៅតាមក្រោយមិនទាន់ទៅទេអាត្មារវល់ហាកូនចៅច្រើនណាទៅមួយទេទៅមុនចុះអាត្មាទៅតាមក្រោយតែដល់ពេលយើងមើលពេលដែលគាត់ទៅបាត់គាត់ចៅរូបគាត់នេះស្អុយក្រុកនេះញោមអានេះត្រង់ដែលថាចេះពិចារណាត្រេកអរនៅបុណ្យនឹងហើយព្រមទទួលស្គាល់ថាវាអញ្ចឹងយល់ទេញាតិញោមវាអញ្ចឹង
វាអញ្ចឹងហ្នឹងគឺទទួលស្គាល់ថាខ្ញុំត្រូវតែឈឺអញ្ចឹងហើយខ្ញុំត្រូវតែស្លាប់អញ្ចឹងហើយខ្ញុំត្រូវតែចាស់អញ្ចឹងហើយខ្ញុំត្រូវតែកើតអញ្ចឹងតែខ្ញុំហ៊ានកើតខ្ញុំត្រូវតែហ៊ានស្លាប់មែនទេញោមតែខ្ញុំហ៊ានស្រឡាញ់ខ្ញុំត្រូវតែហ៊ានស្អប់ហើយតែខ្ញុំហ៊ានជួបខ្ញុំត្រូវតែហ៊ានព្រាត់ឥឡូវនឹងជួបគ្នាតែហ៊ានជួបត្រូវតែហ៊ានព្រាត់បើមិនហ៊ានព្រាត់កុំជួបហើយបើមិនហ៊ានជួបទេកុំព្រាត់តែបើមិនហ៊ានព្រាត់ទេកុំជួបតែបើតាហ៊ានជួបត្រូវតែព្រាត់មែនមែនយំមកមើលថាតាមលោកមួយមិនចុះបើហ៊ានជួបត្រូវហ៊ានព្រាត់បើមិនហ៊ានព្រាត់កុំជួបបើជួបត្រូវព្រាត់ចាំតែប៉ុណ្្នឹងបានហើយមិនចាំអីទេទៅផ្ទះវិញនោះម៉ែអាលោកកាកដាទេបើបើជួបព្រាត់ហើយតែបើហ៊ានព្រាត់គឺជួបសួរលោកទេបើថាបើជួបព្រាត់ហ្នឹងតែប៉ុណ្្នឹងទៅបានហើយពួកហ្នឹងវារឿងពិតមែនមែនទេញោមណោះមិនមែនជារឿងលេងកំ plaign សុបាយឯណារឿងពិតណាតែជួបគឺហ៊ានព្រាត់ហើយបើមិនហ៊ានព្រាត់ទេកុំជួបឥឡូវបើដាក់ចិត្តទៅជួបត្រូវតែហ៊ានព្រាត់ហើយហ៊ានទទួលស្គាល់អញ្ចឹងប្តីក៏ដោយប្រពន្ធក៏ដោយកូនក៏ដោយចៅក៏ដោយទ្រព្យសម្បត្តិទាំងអស់ក៏ដោយហ៊ានបានហើយត្រូវតែហ៊ានបង់មែនទេញោមហ៊ានបង់ណាឥឡូវយើងខំរកបានណាបានផ្ទះអញ្ចឹងផ្ទះប៉ុណ្ណឹងតែផ្ទះប៉ុណ្ណេះយើងថ្ងៃណាមួយនឹងបង់វិផ្ទះហ្នឹងមិនខានទេមែនទេញោមបសំអ្នកបួសក្នុងអារាមមានកុដិធំបហិធំបើបួសតើសុគតថ្ងៃណាមួយចោលកុដិបហិហ្នឹងហើយនៅហ្នឹងជាតួអានដោយនិគុណសំឡាំងអញ្ចឹងណាញោមទៅបាត់ឃើញទេទៅបាត់ចោលកុដិចោលបហិនៅហ្នឹងឃើញទេនិគុណសត្វវត្តសាលារមឯងទៅបាត់ចោលកុដិចោលបហិហើយបើសិនឲ្យយើងហ៊ានទៅបានហើយត្រូវតែហ៊ានបង់មែនទេញោមណោះបង់មិនបង់សំណាញ់ទេត្រូវតែហ៊ានលះបង់ត្រូវតែហ៊ានខាតបង់អញ្ចឹងណាបើសរុបសេចក្តីមកវិញថាវាអញ្ចឹងយើងត្រូវគិតអាម៉េចបើអញ្ចឹងណាគិតអាម៉េចអ៍តើតែយើងគិតរកកុសលខ្លះណាញោមសគួរຕົកណាដោយតាមិញអញ្ចឹងតាមិញឈ្មោះអីធម្មិកាបាសាដោយតាមិញអញ្ចឹងឃើញទេគាត់ធ្វើខ្លួនគាត់ផងគាត់ទៅប្របួនបានមិត្តភ័ក្ដិ500នាក់ទៀតហើយមិនមែនតែប៉ុណ្ណឹងទេវត្តគាត់ធ្វើទៀនគាត់ធ្វើគាត់ក៏រួមគ្នាធ្វើណាញោមណាតែចាំបើលងងឲ្យអត់រៀននៅតែអត់ចេះដូចកូនសិស្សគេឥឡូវម៉ោងកណិតអញអត់រៀនអញអត់ចេះអញ្ចឹងអាម៉ោងកណិតបានគ្រូរីអាចរហូតក៏មកគ្រូឯងថ្ងៃហ្នឹងរីអរណានអីម៉ោងកណិតព្រោះអត់ចង់ចេះកណិតបានគ្រូអត់មកហើយបើសិនគ្រូមកបានតែខ្លួនឯងនេះរវល់ឯងមួយឬក៏ជាប់រវល់អីស្នុកប្រាប់គ្រូមិនទៅរៀនទេម៉ោងកណិតបាក់ឃើញទេហើយបើមិនរៀនអាម៉ោងកណិតបបាក់ហ្នឹងមិននៅតែអត់ចេះកណិតរហូតទៅហើយមែនទេញោមណោះមែនមែនទេញោមយ៉ាងណាមិនបើដឹងតែបបាក់ហើយបើមិនប្រឹងទៅបបាក់រហូតហ្នឹងណាញោមមិនថាអញ្ចឹងទេញោមមកឧទាហរណ៍ថាយើងក្រយើងឈឺច្រើនយើងវិនាយើងជួបទុក្ខលំបាកច្រើនដោយលោកអ្នកទេឯងនឹងប៉ុណ្ណោះទឹម30ហើយឈឺរហើយអត់ចេះខ្មាស់ចាស់ទេយ៉ាងម៉េចឈឺរហូតមែនទេញោមណាតែប៉ិនមិនអីឥឡូវងំអ្ហាអីតាចកេះហ៎ច្មោកក៏ដូរសំលេងតែប៉ុណ្្នឹងកាលប៉ុណ្្នឹងងំទាំងអស់តើប៉ិនតែដឹងងំថ្ងៃណានេះ
ប៉ាន់មិនយូរ70ឆ្នាំទេងាប់ហើយឥឡូវ30 70ដល់100តិចម៉េចងាប់ក៏ងាប់100ជាងប៉ាន់បើសិនតែយើងរៀនទទួលស្គាល់អញ្ចឹងណាញោមទៅមើលអតីតកាលញោមសិនអតីតកាលហេតុអីបានវាឈឺម្ល៉េះស្ដាប់ប្រពុតនៃកាព្រះអង្គថាអ្នកឈឺច្រើនអ្នកនឹងបៀតបៀនជីវិតសត្វច្រើនឃើញទេញាតិញោមធ្វើឲ្យសត្វភ័យធ្វើឲ្យសត្វវិនាសមេវិនាសបាធ្វើឲ្យសត្វចុកចាប់វេទនាធ្វើឲ្យសត្វវិនាសអន្តរាយយ៉ាងណាមួយតែមិនដល់ជីវិតទេតែសត្វនឹងលំបាកដោយសារយើងអានឹងសត្វតែឈឺញឹកអាចេះហេតុអីបាបក្រមកអំពីការស្ទូងផងរែកផងធ្វើសំណង់បែកញើសកខៀលឡើងថ្នោតដែលកប់កប់ចុងថ្នោតប្រឹងនោះប្រឹងមួយថ្ងៃបាន15,000 ហើយថ្ងៃខ្លះមិនអញ្ចឹងគាត់ថាការដល់រងមត់ដល់យូរឃើញអ្នកមហាការចង់បង្អោឆ្កែអាខំទៀតអត់មុខពេករលុយមិនបានកាយញឹកនោះញឹកប៉ណ្ណិញ៉ៃអ្នកស្រុកនោះទៅបាល់អត់ទេដូចគ្នាទេអូចាំងរេចយកអអានឹងដល់រលុយអត់បានឯកាញឹកពេកមកដូចចង់ខឹងអាអ្នកមកការហៅការហ្នឹងដែរញោមហ្នឹងហើយសាដោយសារអីជួគេនៅមិនសិនតិចគេដូចមិនឃើញប្រឹងអីសោះស្ញេញេអូលុយស្ញេញេអូលុយស្ញេញេអូលុយអីចាឯងទៅប្រឹងចង់ងាប់លុយវាអត់បានអាហ្នឹងយើងត្រូវសួរខ្លួនយើងសិនអាហ្នឹងមកហេតុប្រហែលមកពីការមុនកំណាញ់ពេកហ៎មិនព្រមធ្វើអីសោះរីហើយដល់ពេលដឹងខ្លួនឯងក្រមិនធ្វើទៀតថ្ងៃក្រោយមិនក្រទៀតទៅហើយមែនទេញោមហិចហិចមួយទៀតចាប់ដល់ហើយបើសិនឯងក្រគេលោកបានប្តីណាអ្នកមាននោះជួយយោនហ្នឹងស្រីស្រីស្រុកនោះមិនស្រុកនេះទេគេគិតចឹងអើធ្វើម៉េចបើសិនយើងក្រគេលោកបានប្តីណាគេមកយោនស្រុកអាត្មាក៏គេថាចឹងដែរណាញោមអើក្រវក្រយើងគេលោកថ្ងៃមុខទៅបានប្តីគេយោងបានរៀងធូរបន្តិចមែនឯណាដល់បានប្តីមកប្រមឹកបដ ாய் មែនយោងទាញប្លិចបដ ாய் ហ្នឹងវាមានម៉ាក់ហ្នឹងពាកចាស់តែម៉េចតែឆ្នាំណាវាក្របហ្នឹងដែរណាញោមហើយវាបាក់បោយអ្នកមានមហោអ្នកឯងលេងលហានក៏គេមានមហោដែរមែនទេញោមណាយើងត្រូវទទួលស្គាល់អញ្ចឹងឲ្យកុំទូចចិត្តពីអ្នកមានវាយកអាអ្នកមានគ្នាវាឲ្យគ្នាមកយកអ្នកក្រហ្មងឲ្យលះហាមួយគ្នាយើងទៅទូចចិត្តអីឲ្យដល់អ្នកក្របាទអ្នកក្រគ្នាអើធ្វើម៉េចបើក្រអ្នកគ្នាយើងហ្នឹងហើយមែនទេញោមណាម៉ាត់អង្គទេមែនទេម៉េចបើអានឹងធ្វើម៉េចបើវាអញ្ចឹងមែនទេយើងរៀនទទួលស្គាល់អញ្ចឹងហើយតិចដល់ឥឡូវយើងប្របាកចាំមើលគេលោកគេមានប្តីគេធូមិនធូប្តីបានមកតាំងជាងមុនទៅផឹកផងក៏ផឹកលេងល្បែងក៏លេងអាពេលវាសបង្វាបោកទៅទួសចោលហងហើយបើមិនអញ្ចឹងតើចានណាពេញរាវនោះហោះពេញទៅព្រៃជែកនោះស្អីអានោះវាស្មារបានប្តីមកធូមិនធូទៅវាតាំងទៅវិញឯណាញោមអានោះមិនមែនអញ្ចឹងបើយើងយល់តែអញ្ចឹងគឺវាអាចទៅជួបអញ្ចឹងហ៎តែបើដឹងថាប្របាកគួឆ្លៀតបន្តិចញោមឆ្លៀតបន្តិចដល់ដឹងទទួលស្គាល់ថាវាអញ្ចឹងគួឆ្លៀតបន្តិចឆ្លៀតតែម៉េចឆ្លៀតបើវាក្រយើងអត់មានអីធ្វើជិះបុនមានកន្លែងខ្លះធ្វើអត់អស់លុយណាមែនទេញោមណោះចិត្តឲ្យទលាយតិចទៅ
កុំចំណែនកុំអេកអូចរៀងគេច្រើនពេកទៅហើយឃើញប្រសងសាវកអ្នកបួសអញ្ចឹងយើងគ្រាន់តែអូខ្ញុំកណាគ្មានបានបួសអីគេទេព្រះអង្គណាតែសូមអនុមោទនាបុណ្យដែលលោកម្ចាស់បានបួសហើយបុណ្យទាំងឡាយលោកម្ចាស់មានសូមឲ្យបានបុណ្យនឹងដែរកុំនិយាយមួយលោកនិយាយស្ងាត់ស្ងាត់តែយើងអនុមោទនាបុណ្យលោកម្ចាស់ធ្វើអើបើអញ្ចឹងស្ដាប់រិតយោឮគេថាយាយមក 5,000 រៀលយាយម៉ី 10,000 រៀលយាយមុះ 2,000 រៀលយាយម៉ាក់ 3,000 រៀលយើងស្ដាប់អូគិតទៅគេមានលុយណោះខ្ញុំអត់លុយប៉ិនសុំអនុមោទនាបុណ្យពីគាត់សុំឲ្យបានកុសលនឹងដែរតែម្នាក់ឯងអញ្ចឹងក៏អត់បញ្ហាដែរញោមចូលទៅតាពាំងបឹងចូលទៅស្លារោមមើលផ្លាកគេសេធំធំមកស៊ីសវណ្ណចន្ទរាសាក់សកេតមយូរាចូលផ្លូវនេះ8ឡានស្មើនឹងលុយប៉ុណ្ណេះឃើញទេហើយយើងក៏ខ្ញុំអត់លុយបើមានលុយក៏ធ្វើដោយគាត់ដែរបើអត់លុយប៉ិនសុំអនុមោទនាជាមួយនឹងស៊ីសវណ្ណចន្ទរាសាក់សកេតមយូរាហ្នឹងហើយសុំឲ្យបានបុណ្យក្នុងការធ្វើផ្លូវនឹងដែរហើយតែប៉ុណ្ណឹងបានបុណ្យមកទៅហើយមែនទេញោមណោះហើយធូរហ៎ផ្លូវនៅមុខផ្ទះកលុបគេជីកទៅអាលះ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 ចង់ជ្រុះអីបានគេដឹកអស់ហើយដល់ហើយយើងក៏ទីឆ្ងល់រត់អត់ធ្វើបែមើលឲ្យចាំមើលឲ្យចាំមើលរត់អង្កលបានគេធ្វើចាំមើលហើយបើនៅតែអញ្ចឹងក៏វាអត់ប្រយោជន៍តែបើឃើញកលុបកលុបយកចោបយកបកីទៅដាក់ឲ្យវាស្មើអញ្ចឹងទៅហើយបើគេស្រួលយ៉ាងណាខ្ញុំអត់មានលុយធ្វើអីទេមានតែកម្លាំងប៉ុណ្ណឹងសុំធ្វើចំណាយបុណ្យប៉ុណ្ណឹងកើតជាតិណាណាកុំឲ្យវាខ្វះទៀតឲ្យវាពេញអញ្ចឹងដូចខ្ញុំពេញកលុកហ្នឹងអញ្ចឹងតែប៉ុណ្ណឹងក៏បុណ្យមែនទេញោមណោះណាញោមណោះប៉ុន្តែមិនអញ្ចឹងណាស់តែខូចអញចាក់មកអញអត់ម៉ូតូជិះផងអាលះអាលះអាលះកូននិមៃហ្នឹងអាលះកូនណាញ់ណាមកអញអត់ម៉ូតូវ៉ាជិះកង់ប៉ុណ្ណាស់តែអញ្ចឹងហីតើមែនទេញោមបានមែនស្រុកនេះណានិយាយស្រុកនោះហ្នឹងស្រុកនេះអត់ទេអូល្អណាស់ស្រុកនេះមែនទេញោមហ្នឹងហើយអញ្ចឹងបើយើងរៀនទទួលស្គាល់អញ្ចឹងតើតែយើងចេះធ្វើបុណ្យអញ្ចឹងមែនទេញោមអញ្ចឹងដូចគ្នាមនុស្សយើងកិច្ចពីចាស់ឈឺស្លាប់មិនរួចទេតែមុននឹងកាស់ដល់ពេលវេលាដែលត្រូវស្លាប់គួររួមចំណែកធ្វើបុណ្យសម្រាប់ខ្លួនឯងផងសូមអនុមោទនា